កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌក្របបៃគីមីពីក្របដែលរកឃើញនៅស្វ័យរៀងជាអាវុធហាមឃាត់ក្រោមអនុសញ្ញាអន្តរជាតិអង្គការដំឡប់ភាពអន្តរជាតិចាត់ថ្នាក់អំពើពុករលួយកម្ពុជាឆ្នាំ2016ថាត់នៅក្នុងក្រុមប្រទេសពុករលួយធ្ងន់ធ្ងរដដែលលោកដូណាល់ត្រាំចុះហត្ថលេខាលើក្រិតពង្រឹងសន្តិសុខព្រំដែនសហរដ្ឋអាមេរិកគណៈកម្មការអឺរ៉ុបយល់ព្រមពន្យាពេលបីខែថែមទៀតការត្រួតពិនិត្យព្រំដែននៅអឺរ៉ុបមួយចំ
ដែលទើបត្រូវបានរកឃើញកាលពីថ្ងៃទី21ខែកុម្ភៈឆ្នាំ1940យ៉ាងណាក៏ដោយអញ្ញាធននៅមិនទាន់កំណត់កាលបរិច្ឆេទនៃការកំទេចគ្រាប់បែកដែលសល់តាំងពីសម័យសង្គ្រាមវៀតណាមនៅឆ្នាំ1954ចិតសិបនៅឡើយទេលោកហេងរតនានិយុមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាបានអះអាងថាអាវុធនេះគឺជាប្រភេទថ្នាក់ក្នុងប្រភេទដែលត្រូវបានហាមឃាត់សម្រាប់ការប្រើប្រាស់នៅក្នុងសម័យសង្គ្រាមសូមស្ដាប់សិនមីសា គ្រាប់បែកគីមីទាំងពីរនោះមានឈ្មោះថាក្លូរ៉ូបងសាម៉ាណូនីត្រីលដែលជាអាវុធគីមីស្ថិតនៅក្រោមប្រភេទនៃការហាមឃាត់នៅក្នុងអនុសញ្ញាហ្សឺណែវដែលចូលជាធរមាននៅក្នុងឆ្នាំ1968អាវុធនេះជាប្រភេទឧស្ម័នហើយប៉ះពាល់ទៅដល់ផ្លូវដង្ហើមទីរួចកើតមិនគ្រប់ខែនិងមានជំងឺសារស្បែកថែមទៀតផងគូបញ្ជាក់ថាប្រជាពលរដ្ឋខេត្តស្វាយរៀងកាលពីថ្ងៃម្សិលមិញបានរាយការណ៍ទៅដល់អាជ្ញាធរមជ្ឈមណ្ឌលជាតិក
ពេលវេលាច្បាស់លាស់ចំពោះការកំទេចឬការយកក្របគីមីទាំងពីរនេះចេញនៅឡើយទេប៉ុន្តែលោកហេងរតនាប្រធានមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាបានប្រាប់វិទ្យុបារាំងនៅថ្ងៃទី 23ប្រាំនេះថាការយកចេញអាចធ្វើឡើងនៅតាមខែកុម្ភៈខាងមុខហើយនឹងត្រូវធ្វើឡើងនៅថ្ងៃសៅរ៍ឬក៏ថ្ងៃអាទិត្យដែលនឹងមិនអាចរំខានទៅដល់ប្រជាពលរដ្ឋនិងសាសានុសិស្សទេ របាយទាំងពីរនោះគឺជាក្របបែកដែលទម្លាក់ដោយសហរដ្ឋអាមេរិកនៅក្នុងសង្គ្រាមឥណ្ឌូចិនក្នុងទសវត្សរ៍ឆ្នាំ1960អាវុធគីមីទាំងពីរនេះត្រូវបានប្រជាពលរដ្ឋកប់នៅក្នុងបរិវេណសាលាបឋមសិក្សាវត្តកគីដែលស្ថិតនៅក្នុងស្រុករមីហែកខេត្តស្វាយរៀងលោកហេងរតនាបានបញ្ជាក់បន្ថែមថាអាវុធនេះអាចមានទំហំប៉ុនធុងសាំងដែលទុកដោយបរិមាណគីមីប្រមាណ200លីត្រនិង ចំណែកក៏ដោយប្រធានមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីននៅកម្ពុជាបានសន្និដ្ឋានជាបឋមថាសារធាតុគីមីនេះបានលេចធ្លាយនៅក្នុងកម្រិតណាមួយរួចទៅហើយព្រោះថាប្រជាពលរដ្ឋនៅក្នុងតំបន់ធ្លាប់មានជំងឺក្អួតចង្អោនិងរមាស់ស្បែកជាដើមទន្ទឹមនឹងនេះលោកហេងរតនាក៏បានចោទជាសំណួរបែបរិះគន់តាម Facebook របស់លោកថានេះគឺជាមរតករឬក៏ជារង្វាន់អន្សល់ពីសង្គ្រាមសម្រាប់កូនខ្មែរចំនួនក្រោយៗទៀតឬ បាទតាមការបញ្ជាក់ពីលោកហេងរតនាដាក្របបៃគីមីទាំងពីរនេះគឺមិនមែនជាក្របបៃដំបងដែលមាននៅក្នុងប្រទេសកម្ពុជានោះទេពលគឺមជ្ឈមណ្ឌលសកម្មភាពកម្ចាត់មីនរបស់លោកធ្លាប់បានរកឃើញក្របបៃគីមីនេះជាច្រើនរួចមកហើយចំពោះការទើបតែរកឃើញនៅអាវុធគីមីទាំងពីរក្របបន្ថែមទៀតនេះរដ្ឋាភិបាលកម្ពុជាបានអះអាងថាអាចជាទឡ័យក៏បន្ថែមទៀតនៅក្នុងការស្នើឲ្យរដ្ឋាភិបាលអាមេរិកពិចារណាបន្ថែមចំពោះការស្នើសុំបង្វែរបំណុលដែលកម្ពុ
ដែលបានបញ្ជាឲ្យសមាជិកសហគមន៍ជាតិសម្ដែងសេនាប្រមុខលន់ដល់ទៅជាសកម្មភាពមនុស្សធម៌ដើម្បីបំរើការបោះសម្អាតមីនឬក៏យុទ្ធភ័ណ្ឌបន្តពូដែលជាការសំណល់សង្គ្រាមដើម្បីកុំឲ្យប្រជាពលរដ្ឋកម្ពុជាគ្រោះថ្នាក់ដល់ជីវិតជាបន្តទៀត កម្មដំណាងរាជគណៈបក្សសង្គ្រោះជាតិបានចាត់ប្រកាសក្រមសន្តិសុខដែលចុះបង្ក្រាបស្ត្រីរកស៊ីផ្លូវភេទកាលពីយប់ថ្ងៃទី1មករាថាមានចេតនាទុកឲ្យនារីម្នាក់ឈ្មោះប៉ែនសុគន្ធាលងទឹកស្លាប់ពិតប្រាកដដោយសារតែពួកគេមិនបានផ្ដល់មតិបាយណាមួយដើម្បីជួយសង្គ្រោះជនរងគ្រោះឡើយហើយថែមទាំងបានរៀបរៀងការជួយសង្គ្រោះទៀតផងនេះបើតាមលិខិតបីច្បាប់ផ្សេងគ្នារបស់ដំណាងរាជគណៈបក្សសង្គ្រោះជាតិចុះហត្ថលេខាកាលពីថ
ในขนมลิขิตนุกรมดำนางริษกันอาปะสงครูเจ็ดบานสนาเอาไอรอดมนตรีจุดเด็ดท้ออันตรากรมเอาไอเมียนกาจาวประกันตะเลือกรมสันติสกันโดนปิงดังใบบรรจับวัปปะท้อในตอนอภิเษกเนื้อกัมพูชีนั่งชิปิเซอำเภอหังสาได้ประพฤติดาวกรมสันติสกจมปุ๊บประชีพปวดตูเตอร์
ការដំឡើងភាពអន្តរជាតិដែលមានមូលដ្ឋាននៅប្រទេសអាល្លឺម៉ង់បានចាត់ថ្នាក់កម្ពុជាស្ថិតនៅក្នុងក្រុងប្រទេសដែលមានអំពើពុករលួយធ្ងន់ធ្ងរដែលមាន21ពិន្ទុនិងស្ថិតនៅក្នុងចំណាត់ថ្នាក់លេខរៀងទី156នៅក្នុងចំណោមប្រទេស176ដែលមានអំពើពុករលួយបើតាមអ្នកជំនាញបញ្ហាយុទ្ធសាស្ត្រសង្គមនៅទីនេះទម្លាក់ចំណាត់ថ្នាក់អំពើពុករលួយរបស់កម្ពុជាឲ្យនៅកន្តើវ៉ាសំណាប់លំអិតព័ត៌មាន បន្ទុកមួយផ្នែកមួយនឹងលេខរៀងទី156គឺជាសន្ទុះរីដំឡើងថ្មីនៃស្ថានភាពអំពើពុករលួយរបស់កម្ពុជាសម្រាប់ឆ្នាំ2016ក្នុងចំណោម176ប្រទេសស្ថានភាពនេះមានន័យថាអំពើពុករលួយនៅក្នុងប្រទេសក្រីក្រមួយនេះនៅតែធ្ងន់ធ្ងររដដែលនេះបើផ្អែកតាមរបាយការណ៍សិក្សាស្ដីអំពីសន្ទុះនៃការយល់ឃើញពីអំពើពុករលួយប្រចាំឆ្នាំ2016របស់អង្គការដំឡើងភាពអន្តរជាតិដែលចេញផ្សាយនៅ177ប្រទេសនេះថ្ងៃ ទី25ខែមករាឆ្នាំ2016នេះកាលពីឆ្នាំមុនកម្ពុជាត្រូវបានចាត់ថ្នាក់150ក្នុងចំណោមប្រទេស168ដោយទទួលបានពិន្ទុចំនួន21 លោកប្រៀបកលនាយកប្រតិបត្តិនៃអង្គការដំឡើងភាពកម្ពុជាបានលើកឡើងនៅក្នុងបទបង្ហាញនៅឯសន្តិការគីឡូរ៉យ៉ាល់ក្នុងទីក្រុងភ្នំពេញនាថ្ងៃនេះថាបន្ទុកមួយនេះមានន័យថាស្ថានភាពអំពើពុករលួយនៅកម្ពុជាមិនមានការផ្លាស់ប្តូរនោះទេក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះពោលគឺឆ្នាំ2014ឆ្នាំ2015និងឆ្នាំ2016នេះកម្ពុជារក្សាបានពិន្ទុ21នេះដដែលដែលនេះមានន័យថាស្ថានភាពអំពើពុករលួយនៅកម្ពុជាមិនមានការផ្លាស់ប្តូរនោះទេ បើតាមអ្នកជំនាញបញ្ហាឯករាជ្យភាពរបស់ស្ថាប័នតុលាការនិងការធានាបាននៅឯករាជ្យភាពរបស់អង្គភាពប្រឆាំងអំពើពុករលួយនៅតែជាបញ្ហាដែលបានទាញទម្លាក់បន្ទុកអំពើពុករលួយនៅកម្ពុជាឲ្យនៅកន្ទឿដដាលហើយដែលអ្នកជំនាញបានផ្ដល់អនុសាសន៍ឲ្យរដ្ឋាភិបាលនិងស្ថាប័នពាក់ព័ន្ធទាំងអស់ខិតខំកែប្រែវាឡើងវិញ សូមបញ្ជាក់ថាអង្គការដំឡើងភាពអន្តរជាតិដែលមានមូលដ្ឋាននៅទីក្រុងបៀកឡាងប្រទេសអាល្លឺម៉ង់តែងតែចេញផ្សាយរបាយការណ៍ប្រចាំឆ្នាំស្ដីពីសន្ទុះនៃការយល់ឃើញពីអំពើពុករលួយនៅចុងឆ្នាំនីមួយៗចំនួន21លើករួចមកហើយដោយយោងតាមរបាយការណ៍នៃស្ថានភាពអំពើពុករលួយប្រចាំឆ្នាំ2016ប្រទេសដែលស្អាតស្អំគ្មានអំពើពុករលួយនិងស្ថិតក្នុងចំណាត់ថ្នាក់លេខ1ស្ទួនគឺប្រទេសដាណឺម៉ាកនិងប្រទេសញូហ្សេឡង់ដែលទទួលបានពិន្
ប្រទេសដែលមានអំពើពុករលួយអាក្រក់បំផុតគឺប្រទេសស៊ូម៉ាលីប្រទេសស៊ូដង់ខាងត្បូងកូរ៉េខាងជើងនិងប្រទេសសេរីដែលកំពុងញោមញីដោយភ្លើងសង្គ្រាមនិយាយដោយឡែកសម្រាប់តែប្រទេសជាសមាជិកនៅតំបន់អាស៊ានវិញកម្ពុជាស្ថិតនៅលេខរៀងចុងក្រោយគេដោយទទួលបានពិន្ទុ21ចំណែកឯប្រទេសដែលមានចំណាត់ថ្នាក់លេខ1ក្នុងតំបន់អាស៊ានគឺប្រទេសសហបុរីទទួលបាន81ពិន្ទុលេខ2ប្រទេសម៉ាឡេស៊ីលេខ3ប្រទេសឥណ្ឌូនេស៊
ចំណុចពីឆ្នាំ2012ដល់ឆ្នាំ2016នេះប្រទេសភូមានេះឬមីយ៉ាន់ម៉ាបានហក់មកឡើងលើចំណាត់ថ្នាក់ល្អជាងប្រទេសកម្ពុជានៅឆ្នាំ2016នេះ លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃទី28ប្រមករាម្សិលមិញបានទទួលពានរង្វាន់ប្រធានគណៈកម្មការអូឡាំពិកអន្តរជាតិដែលផ្តល់ជូនដោយគណៈកម្មាធិការអូឡាំពិកអន្តរជាតិនៅវិមានសន្តិភាពថ្លែងនៅក្នុងឱកាសនោះលោកហ៊ុនសែនបានសម្រេចកំណត់យកថ្ងៃទី4ខែមេសាជាថ្ងៃដាក់សម្ពោធឲ្យប្រើប្រាស់ពហុកីឡាឋានបើកការដ្ឋានសម្ពោធផងនិងជាកន្លែងជួបជុំជាមួយនឹងកីឡាករកីឡាការិនីផងដែរ លោកសខេងរ៉ុនមន្ត្រីក្រសួងមហាផ្ទៃនៅថ្ងៃទី25មករាម្សិលមិញបានធ្វើដំណើរតាមឧទ្ធម្ភាកិច្ចជាលើកដំបូងត្រួតពិនិត្យបាត់ល្មើសនេសាទនៅលើបឹងទន្លេសាបជាដំណើរធ្វើឡើងបន្ទាប់ពីរដ្ឋាភិបាលបង្កើតគណៈកម្មការបង្ក្រាបនិងទប់ស្កាត់បាត់ល្មើសលើផ្ទៃបឹងទន្លេសាបនៅចុងឆ្នាំ2016ដំណើរចុះទៅនេះរកឃើញថានៅខេត្តកំពង់ធំនិងខេត្តកំពង់ឆ្នាំងបាត់ល្មើសនេសាទមានការកើតមានច្រើនខណៈនៅបាត់ដំបងសៀមរាប
ជាច្រើនខេត្តកំពង់ធំនិងខេត្តកំពង់ឆ្នាំងយ៉ាងដូចនេះលោកសុខខេងដែលជាប្រធានគណៈកម្មការបង្ក្រាបនិងទប់ស្កាត់បទល្មើសនេសាទលើផ្ទៃបឹងទន្លេសាបនិងជារដ្ឋមន្ត្រីក្រសួងហាផ្ទៃសម្រាប់ក៏អញ្ជើញអភិបាលខេត្តទាំងពីរឡើងមកភ្នំពេញដើម្បីជួបប្រជុំរកដំណោះស្រាយនៅថ្ងៃទី 23 ខែមិនិនាហើយចំពោះខេត្តសៀមរាបបានដំងពោធិ៍សាត់វិញអញ្ជើញក្រុមអភិបាលរងខេត្តមកចូលរួមតែប៉ុណ្ណោះសកម្មភាពដែលចាត់
ដែលមានការប្រាប់ប្រដូរនោះទេលោកណៃធួសមាជិកគណៈកម្មការបង្ក្រាបនិងទប់ស្កាត់បទល្មើសលើផ្ទៃបឹងទន្លេសាបបានគូបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាមូលហេតុដែលអាញាធរហ៊ានអះអាងថាបទល្មើសនេះសាបមានការកើនឡើងឬក៏ថយចុះនោះ គឺឧទ្ធម្ភិកិច្ចបានបើកបន្ទាបជាប់ផ្ទៃទឹកគឺពិនិត្យឃើញទាំងអស់គ្នាអំពីសកម្មភាពនៃបលល្មើសនេសាទហើយការសន្និដ្ឋានម្យ៉ាងទៀតនោះគឺមុនដំណើរចុះត្រួតពិនិត្យបលល្មើសនេសាទតាមឧទ្ធម្ភិកិច្ចពីសំណាក់លោកសខេងគឺកំពុងបង្ក្រាបបលល្មើសនេសាទបានចុះត្រួតពិនិត្យសកម្មភាពល្មើសនានាតាំងពីថ្ងៃទី15មករាដែលរកឃើញអួនដាក់ត្រីជិត10វងនៅក្នុងខេត្តក្រចេះការងារនេះត្រូវបានលោកណៃធូអះអាងថាធ្វើរហូតដល់ម៉ោង2រំ
ដែលមានការប្រឆាំងនឹងការបំពានល្មើសច្បាប់វិញគឺបានបញ្ជូនមនុស្សសាយសិបនាក់ទៅតុលាការខេត្តកំពង់ឆ្នាំងដើម្បីឲ្យតុលាការចាត់ការតាមនីតិវិធីច្បាប់ ក្នុងហេតុការណ៍នេះសមត្ថកិច្ចបានបាញ់គម្រាមឡើងទៅលើព្រោះក្រុមប្រជានេសាទប្រដាប់ដោយពូថៅកំបិតនិងខ្វៃជាដើមតែហេតុការណ៍នេះលោកណៃធួកថាមិនធ្ងន់ធ្ងរនោះទេឆ្លើយតបនឹងការលើកឡើងថាបលល្មើសនេសាទនិងធ្វើសកម្មភាពបន្តពីការចាក់ចែងរបស់កម្លាំងបង្ក្រាបលោកណៃធួកមិនបានប្រកែកទេតែលោកទទួលស្គាល់ថាបណ្ដាមកពីកម្លាំងបង្ក្រាបនិងមានចំនួនតិច ដោយសារតែកម្លាំងជលផលម្នាក់ទទួលបន្ទុកពីរទៅបីស្រុកនៅក្នុងមួយខែលោកបន្ថែមថានៅក្នុងដំណាក់កាលដែលលោកទទួលបន្ទុកជាមន្ត្រីជលផលជាង30ឆ្នាំមកនេះគឺមន្ត្រីជលផលប្រមាណជា20នាក់ហើយបានស្លាប់នៅពេលដែលចូលបង្ក្រាបបលល្មើសនេសាទដោយសារតែការតតដៃពីក្រុមល្មើស សម្រាប់ថាបលល្មើសនេសាទនៅបឹងទន្លេសាបរាប់ចាប់តាំងពីរដ្ឋាភិបាលបង្កើតគណៈកម្មការបង្ក្រាបនិងទប់ស្កាត់បលល្មើសលើផ្ទៃបឹងទន្លេសាបនៅចុងឆ្នាំ2016មកគឺខត់ខ្លួនមកមនុស្ស50នាក់បញ្ជូនទៅតុលាការរឹបអូសបានទូកម៉ាស៊ីនកាណូតជា20គ្រឿងនិងបានដុតបំផ្លាញស្បៃមុងនិងអួនរាប់ពាន់ម៉ែត្រ សាឡាជុនពីការមនុស្សចាស់ជរាអាយុលើពី60ឆ្នាំចាប់ពីថ្ងៃនេះតទៅអាជីវរថយន្តក្រុងរបស់ក្រុមហ៊ុន Brixton Cambodia ដែលអត់គិតថ្លៃតាមបណ្ដោយផ្លូវលេខ4ពីផ្លូវជាតិលេខ4ពីខេត្តកំពង់ស្ពឺរហូតដល់ចំចៅក្រុងភ្នំពេញនេះគឺជាអត្ថន័យរបស់អនុស្សរណៈយុគយល់គ្នាមួយរវាងក្រុមហ៊ុននិងអភិបាលខេត្តកំពង់ស្ពឺដែលបានចុះហត្ថលេខាកាលពីថ្ងៃទី23មករាឆ្លងមិនក្នុងកិច្ចព្រមព្រៀងនេះរថយន្តក្រុង20គ្រឿងនិងដំ
របស់សាលារាជធានីភ្នំពេញ យើងសង្កេតមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងចាប់ពីថ្ងៃពុធលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំត្រូវចុះហត្ថលេខាលើក្រឹតប្រធានាធិបតីមួយចំនួនមានទិសដៅពង្រឹងព្រំដែនអាមេរិកប្រយុទ្ធប្រឆាំងបញ្ហាអន្តរប្រទេសខុសច្បាប់លោកត្រាំក៏គ្រងបន្ថយពាក់កណ្ដាលនៅកូតាជនភៀសខ្លួនដែលចូលមកនៅសហរដ្ឋអាមេរិកផងដែរព្រមសឿនសូលីណាជូនព័ត៌មានពីស្ដា យោងតាមសារព័ត៌មានអាមេរិកបណ្ដាក្រឹតប្រធានាធិបតីទាំងនេះមានទិសដៅកាត់បន្ថយទិដ្ឋាការដែលត្រូវផ្ដល់ឲ្យអ្នកដែលចូលទឹកដីអាមេរិកកាត់បន្ថយកូតាជនភៀសខ្លួនកាសែតវ៉ាស៊ីនតោនពូស្តបានសរសេរថាក្រឹតប្រធានាធិបតីអាមេរិកមានទិសដៅកាត់បន្ថយអ្នកដែលមានទិដ្ឋាការធ្វើដំណើរមកពីប្រទេសមួយចំនួនដូចជាអ៊ីរ៉ាក់អ៊ីរ៉ង់អាហ្វហ្គានីស្ថានលីប៊ីសូម៉ាលីសេរីឬក៏យេម៉ែន គួររំលឹកថាមុនជាប់ឆ្នោតលោកដូណាល់ត្រាំធ្លាប់បានសន្យាហាមឃាត់មិនអោយអ្នកកាន់សាសនាអ៊ីស្លាមចូលទឹកដីសហរដ្ឋអាមេរិកទេដើម្បីពង្រឹងសន្តិសុខព្រំដែនប្រធានាធិបតីអាមេរិកក្រុងជ្រើសរើសឆ្នាំការពារព្រំដែន5ពាន់អ្នកថែមទៀតប៉ូលីសក្នុងស្រុកក៏នឹងត្រូវស្នើឲ្យសហការជាមួយអាជ្ញាធរសហព័ន្ធផងដែរការពីល្ងាចថ្ងៃអង្គារលោកត្រាំបានសរសេរក្នុងទំព័រ មិនដឹងថាតើទំនាក់ទំនងមិចស៊ីកនឹងអាមេរិកនឹងវិវត្តទៅជាយ៉ាងណាទៀតទេព្រោះមិចស៊ីកបានប្រមានរដ្ឋបាលលោកត្រាំរួចហើយថាមិចស៊ីកនឹងដើរចេញពីតុចរចាកិច្ចព្រមព្រៀងផ្ដោះប្ដូរសេរីអាឡេណាកិច្ចព្រមព្រៀងនេះជាកិច្ចព្រមព្រៀងធ្វើឡើងរវាងសហរដ្ឋអាមេរិកកាណាដានិងមិចស៊ីកលោកដូណាល់ត្រាំធ្លាប់ចងចរចាកិច្ចព្រមព្រៀងនេះឡើងវិញ ដែលលោកនាយករដ្ឋមន្ត្រីឥណ្ឌាអនរិនរ៉ាមូឌីនៅថ្ងៃពុធម្សិលមិញបានអះអាងថាលោកនឹងធ្វើការជាមួយនឹងលោកដូណាល់ត្រាំដើម្បីរៀបចំណងដែលមានស្រាប់រវាងប្រទេសទាំងពីរនៅក្នុងកិច្ចសន្ទនាតាមទូរស័ព្ទកាលពីយប់ថ្ងៃអង្គារប្រមុខដឹកនាំឥណ្ឌាបានអញ្ជើញផងដែរលោកដូណាល់ត្រាំធ្វើទស្សនកិច្ចផ្លូវការនៅប្រទេសឥណ្ឌា
ក្រុមប្រឹក្សាអន្តរជាតិបានកំណត់ការបង្កើតអឺរ៉ុបទើបយល់ព្រមពន្យាពេលបីខែផែនទៀតនៅក្នុងការត្រួតពិនិត្យព្រំដែនរដ្ឋអឺរ៉ុបមួយចំនួនដែលស្ថិតនៅក្នុងលំហឈិនហ្គិនការត្រួតពិនិត្យព្រំដែនលំហឈិនហ្គិនត្រូវបានគេអនុវត្តឡើងតាំងតែពីឆ្នាំ2015នៅក្នុងបណ្ដាប្រទេសអឺរ៉ុបចំនួន5ដែលប្រឈមមុខខ្លាំងទៅនឹងលំហអន្តោប្រវេសន៍យើងស្ដាប់នុយបាណាដេត បណ្ដាប្រទេសអឺរ៉ុបដែលជាសមាជិកនៃកិច្ចព្រមព្រៀងឆេនហ្គិនត្រូវតែធ្វើការបោះឆ្នោតយល់ព្រមព្រៀងគ្នាជាមុនសិនដើម្បីឲ្យអនុសាសន៍របស់គណៈកម្មការអឺរ៉ុបបានសម្រេចជាស្ថាពររដ្ឋសមាជិកអឺរ៉ុបទាំង5ដែលប្រជុំខ្លាំងនឹងលំហអន្តោប្រវេសន៍នោះមានប្រទេសអាល្លឺម៉ង់អូទ្រីសដេនម៉ាកស្វីសនិងន័រវែសដោយសារវិបត្តិលំហអន្តោប្រវេសន៍នេះហើយទើបគណៈកម្មការអឺរ៉ុបយល់ព្រមអនុញ្ញាតឲ្យប្រទេស
ប្រទេសអឺរ៉ុបទាំងប្រាំក្នុងលំហសិនហ្គិនលំហសិនហ្គិនដែលជាទឹកព្រំពៀងមួយរបស់អឺរ៉ុបនៅក្នុងការសម្របសម្រួលចរាចរណ៍ទំនិញនិងការធ្វើដំណើររបស់បណ្ដាជនដោយគ្មានការត្រួតពិនិត្យនៅតាមព្រំដែនរវាងប្រទេសហាត់លេខីរបស់អឺរ៉ុបចំនួន 26ប្រទេសក៏ប៉ុន្តែការត្រួតពិនិត្យព្រំដែននៅតាមប្រទេសអឺរ៉ុបទាំង 5នោះចេះតែបន្តជាលំដាប់មុននឹងគណៈកម្មការអឺរ៉ុបបានយល់ព្រមម្ដងទៀតកាលពីថ្ងៃពុធម្សិលមិញឲ
ដែលបានបង្កើតឲ្យសង់លំនៅឋានពីរពាន់ប្រាំរយខ្នងនៅតំបន់ស៊ីសកដានីនៅក្នុងទឹកដីប៉ាឡេស្ទីនអ៊ីស្រាអែលទើបតែបានប្រកាសសង់លំនៅឋានចំនួន 6មួយផ្នែកកំពុងតែប្រឈមនឹងការបំពុលបរិយាកាសដ៏ធ្ងន់ធ្ងរជាពិសេសដោយសារតែចរាចរណ៍នៅលើដងផ្លូវមានសភាពណែនណាន់តាន់តាប់ពេកនៅតាមទីក្រុងធំៗដូច្នេះហើយបានជាអញ្ញាធិការទីក្រុងប៉ារីទីក្រុងឡុងឬក៏ទីក្រុងក្រាគូវីប្រទេសប៉ូឡូញនាំគ្នាចាត់វិធានការជាបន្ទាន់ដើម្បីទប់ស្កាត់ទៅនឹងការបំពុលបរិយាកាសដ៏ធ្ងន់ធ្ងរនេះ ជាងនេះមកនិយាយពីប្រទេសប្រេស៊ីលប៉ូលីសប្រេស៊ីលកំពុងតែតាមប្រមាញ់អ្នកទោសចំនួន50ពីរអ្នកដែលបានហែកគុកកាលពីថ្ងៃអង្គារនៅពេលដែលមានភាពចលាចលនៅក្នុងពន្ធនាគារដល់ចង្អៀតរបស់ប្រទេសនេះអ្នកទោសបានដុតភ្លើងនៅក្នុងបន្ទប់ឃុំខាងខ្លួនមុនពេលរត់គេចខ្លួនពីពន្ធនាគារនៅក្នុងទីក្រុងបារូ ភីពីយប់ក្រុងសាវប៉ូឡូបើតាមមន្ត្រីពន្ធនាគារជាតិប្រេស៊ីលក៏បានបោះបានកាត់ឡើងគឺបន្ទាប់ពីឆ្នាំគុករឹបអូសយកទូរស័ព្ទមួយគ្រឿងពីអ្នកទោសម្នាក់ជាបញ្ជាក់ព័ត៌មានអន្តរជាតិនិយាយពីរដ្ឋាភិបាលថ្មីរបស់ហ្គាំប៊ីកំពុងធ្លាក់នៅក្នុងភាពជំរងចម្រាស់រដ្ឋការរបស់លោកប្រធានាធិបតីហ្គាំប៊ីអាដាម៉ាបារូបានប្រឈមនឹងប្រតិកម្មខ្លាំងពីសាធារណជនកាលពីថ្ងៃអង្គារបន្ទាប់ពីមានការចាត់ប្រកាសទៅ
ប្រធានាធិបតីបានប្រាប់សារព័ត៌មានថាលោកប្រធានាធិបតីបានដឹងព័ត៌មាននេះហើយហើយក៏បានណែនាំទៅរដ្ឋសភាបោះឆ្នោតដើម្បីដោះស្រាយស្ថានភាពនេះផងដែរ បន្ទាប់ពីប្រកាសដកហូតលោកនេសាទពីឈ្មួញដោយប្រមុខរដ្ឋាភិបាលកម្ពុជាហើយដាក់ជាសម្បត្តិសាធារណៈនិងរក្សាទុកនៅក្នុងដែនអភិរក្សអរិយកាជាច្រើនឆ្នាំកន្លងមក
បញ្ហាបាត់ល្មើសនេសាទនៅតែកើតឡើងជាបន្តបន្ទាប់កាលពីខែធ្នូឆ្នាំ2016កន្លងទៅនេះរដ្ឋាភិបាលបានសម្រេចបង្កើតគណៈកម្មការបង្ក្រាបនិងទប់ស្កាត់បាត់ល្មើសនេសាទលើផ្ទៃបឹងទន្លេសាបដោយមានសមាជិកចូលរួមពីក្រសួងពាក់ព័ន្ធនានាដែលបានខែមករានេះវិញគណៈកម្មការបានចេញដំណើរការងាររបស់ខ្លួនយ៉ាងសកម្មតែគេមិនដឹងទេថាតើប្រតិបត្តិការនេះនឹងអាចបញ្ឈប់បាត់ល្មើសនេសាទបានកម្រិតណានៅឡើយទេ តតានីសំស្ដាប់សេចក្តីរាយការណ៍របស់ញឹមសុផលជាទូទៅខេត្តជាប់បឹងទន្លេសាបមួយចំនួនមានបាត់ល្មើសតិចតួចហើយខេត្តមួយចំនួនទៀតមានបាត់ល្មើសយ៉ាងក្រាស់ក្រែលខេត្តកំពង់ធំនិងកំពង់ឆ្នាំងត្រូវបានក្រសួងកសិកម្មកត់សម្គាល់ថាជាខេត្តដែលមានបាត់ល្មើសនេសាទច្រើននេះបើតាមលោកនៅធុររដ្ឋលេខាធិការក្រសួងកសិកម្មទទួលបន្ទុកកិច្ចការជលផល បាត់បងសម្រាប់ពងសាច់មិនទៅមានបាត់ល្មើសទេប៉ុន្តែនៅកំពង់ធំកំពង់ឆ្នាំងនៅច្រើនអញ្ចឹងបាត់ល្មើសនឹងជារួមវាមានការដាក់របាំងសាច់ពួនរបាំងស្បែកមុងឬក៏សម្រាប់នៅជើងនោះជាទូទៅនឹងថាលបនរ៉ាវក៏មិនថាឥឡូវនឹងវាប្តូរមកជាប្រើប្រាស់សាច់ពួនកាលាពីកាលាបីកាលាបួនហ្នឹងជំនួសបាំងត្រួន យើងបានដាក់កម្លាំងយើងទៅអន្តរកម្មតាំងពីថ្ងៃ17ហើយយើងបានចាប់បានមកពីក្រុមធំមួយចំនួនដូចជាធ្វើអួនធ្វើអីហ្នឹងជាចេះវិសាលមិញចាប់បានពួនប្រវត្តិទៅផងមានអ្នកនៅជាងតែសម្ដៅនេះគឺការដល់មកទីភ្លឺជិតប្រកបមកពីទឹកហ្នឹងបានហើយបញ្ហាបាត់ល្មើសនេសាទនេះលោកលងសុចាតមន្ត្រីអង្គការសង្គមស៊ីវិលធ្វើការជាមួយបណ្ដាញសហគមន៍នេសាទនៅតំបន់បឹងទន្លេសាប ញាក់ផ្អើលនឹងបញ្ហានេះដែលតែងតែកើតឡើងឥតឈប់ឈរតាមពិតបើយើងនិយាយអាហ្នឹងឲ្យវានេះទៅទាក់ទងណាស់រឿងករណីធំធំដូចជាអួនអូសដូចចាំងកាវយ៉ាងអីសិតទៅចានខ្មែរមិនសូវរៀនរាល់ទេអាហ្នឹងទីចាំងវៀតណាមវៀតណាមគេរាល់នៅទឹកជ្រៅខ្មែរខ្មែរយើងគេរាល់នៅទឹករាក់រាក់វាអាចមានស្ថានភាពខុសគ្នាណាបាទ សម្រាប់ឆ្នាំ2016ហើយតាមឆ្នាំ2017ជាប៉ុន្តែពីឆ្នាំ2016យើងឃើញបាត់ល្មើសនេសាទគ្រប់កន្លែងកើតមានទំរីបឹងទន្លេសាបទោះជាយើងមើលឃើញថាខាងជំនាញមានសមត្ថកិច្ចជំនាញដូចជាខារដ្ឋាភិបាលចូលផលស្រាក់ស្រាំធ្វើសកម្មភាពទុកស្ដាក់គ្រប់កន្លែងចុះសាងជាអីប៉ុន្តែបាត់ល្មើសហើយដូចជាវាថយកណបាត់មកមួយឆាវមួយឆាវអូនព្រោះនៅតែមានគ្រប់កន្លែងអញ្ចឹង លោកបណ្ឌិតមាសនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមបានលើកឡើងពីការប្រឈមរបស់មន្ត្រីជលផលនិងចោទសួរអ្នកនៅពីក្រោយការនេសាទខុសច្បាប់ ការសន្សំសង្កេតមើលអានេះវាមិនមែនត្រឹមតែរឿងជលផលឬត្រីឈើហើយនឹងតំបន់ការពារគឺគេនាំជាតិអីបញ្ហាដូចគ្នាគាត់ថាអានឹងគេថាអ្នកកោនកំបានឲ្យទៅដល់ហើយអ្នកទទួលកំបានទទួលយកឲ្យមកចាប់គាត់យើងមើលវិសាលភាពនៃការទទួលខុសត្រូវរបស់ខាងអាជ្ញាធរមូលដ្ឋានទីទឹកវាធំធេងណាស់សម្រាប់គ្រប់ការគ្រប់គ្រងណាហើយបើសិនជាគាត់ឈិនគ្រប់គ្រងអញ្ចឹងរឹងគាត់នឹងទៅប្រឈមជាមួយនឹងគ្រោះថ្នាក់ហើយវាជាប់លឿនពី 20 ឆ្នាំទាក់ទងនឹងរឿងថាតើអ្នកណាខ្លះមិនចោលការនេសាទខុសច្បាប់នេះជាមួយគ្នានេះលោកគីវណ្ណរាតំណាងរាជគណៈបកសង្គ្រោះជាតិមណ្ឌលកំពង់ឆ្នាំងបានសម្ដែងការគាំទ្រលើការបង្ក្រាបបទល្មើសនេសាទនេះប្រសិនបើសម្ដៅទៅលើឈ្មោះធំធំ បញ្ហាឬនេសាទនេះក៏មានតកតងទៅនឹងធនធានធម្មជាតិដែរប៉ុន្តែការដែលចេះតែមានបទល្មើសនេសាទហ្នឹងគឺដោយសារតែមានឈ្មោះខ្លះគឺមានអ្នកមានអំណាចនៅពីក្រោយហើយជាធម្មតាឈ្មោះដែលអ្នកមានអំណាចនៅពីក្រោយហ្នឹងមិនដែលត្រូវបានអាជ្ញាធរចាប់បានទេគេច្រើនគេចាប់បានតែប្រជាពលរដ្ឋតូចតាចដែលក៏រកស៊ីចិញ្ចឹមជីវិតប្រចាំថ្ងៃអញ្ចឹងខ្ញុំជួយឃើញថាបើសិន ជាការចាប់នោះជាការចាប់ឈ្មោះសត្វប្រកបដែលមានឧបករណ៍ធំក្នុងការបំផ្លាញទុនធានធម្មជាតិខ្ញុំអបអរសាទរប៉ុន្តែបើសិនជាការចាប់នោះគាត់តែចាប់ជាពលរដ្ឋដែលគាត់ទៅនេសាទដើម្បីតែចិញ្ចឹមជីវិតគាត់ប្រចាំថ្ងៃខ្ញុំជឿឃើញថាកិច្ចការងារនេះវាមិនអាចសម្រេចទៅនឹងគោលនយោបាយក្នុងការថែរក្សាទុនធានធម្មជាតិដើម្បីឲ្យមាននិរន្តរភាពទុកឲ្យកូនចៅខ្មែរជំនាន់ក្រោយប្រើប្រាស់ទេបាទ លោកនៅធួបញ្ជាក់ថាកំពុងបង្ក្រាបបានបញ្ជូនទៅកាន់តំបន់បឹងទន្លេសាបកាលពីសប្តាហ៍មុនហើយមកទល់ពេលនេះបានបន្ថយបាត់ល្មើសនេសាទធំធំអស់ជាច្រើនភាគរយនិងចាប់ខ្លួនជនសង្ស័យបញ្ជូនទៅតុលាការជាង50នាក់មានកម្លាំងអន្តរាគមន៍របស់យើងចុះទៅតាំងពីថ្ងៃ17ណាកម្លាំងចម្រុះមានដឹកនាំដោយអនុរដ្ឋលេខាធិការក្រសួងកសិកម្ម
mình cảm ơn cô ba ngày mình phải ấm chuyện hai sắp nét rồi chuyện pháo rồi từ ngon phải sắp nhá chính thưa ca cho nên mình phải người tắt máu để hai cặp bàn sợi mình vào từ sợi tập nhiều nhãn đó nó ban từ nước khơi tha bật được một nó lâu khai từng đây nó còn vừa cà hai đá vừa thòm thòi hết tại vì lâu mình cái vùng thông bình chẳng hay là cà hà hà lơ thì lớp của họ nó có họ tiền mình trên họ hỗ trợ vùng này cà thì ngày một thấy tiếng trong bàn họ tới đây nó cứ họ cho được tất là lỗ và ai ai nuôi khơi thì lấy cho bạn ạ nuôi khơi phơi trong ấy còn nuôi khơi này chỉ thấy bạn là một thùng thùng nó gì học học chặt chặt cái đấy chưa tôi tới lúc lòng sụt chạy bằng hào thà ca đã bằng cạp bọt là mực miên bỏ sợ đẹp hiệu cần lòng mốc lúc mình bàn bà bị ổng bơ bốc rồi lùi tế tại lúc thà đòi xa nẹ bỏ bật bọt là mực tôi tuôn bỏ ra miên mồn nẹ sọc bà bỏ miên màu nào mù lực thang vì ai miên kẹp quan rừng chùm môi chùm niên chùm môi nẹ kẹp quan là nâu nó thoát mù thang nông đang rồi cái trâu râu khe cái ảnh nhạc cái ấy chẳng ta là nó vì ai chứ bánh hà môi tài chẳng đâm nẹ nâu thoát cả xuông nặng chiếc cái nà tổ chùm bỏ miên mang hay chọc tấu chung cái ớt khơn vậy vô nâu thật rộng cái miên xài dịa cái bà bỏ miên này chẳng á và nâng ai cái này ta vừa bà đại vừa chung sáng nẹ ta thật chọc chạm phép vì cái xuông vậy tấu nâu thoát mù thang đánh cái đời lấy lúc bình định miền nỉ bàn prà biệt phục rồi lùi cọp cọp mót hỏi tha bà mình miên pành hà phục rồi lùi tê núc nâng mình miên bọt là mưa tê bọt vì sao tiền đi cọ bàn chlo mình chẳng bị phiếp chuột chế nâng bà ra chế phòng đá xâm rắp giúp tân ca trung trì thống đài cầm phung chập đàm nỉ ก็คืออัตราประมาณในจับเขาเยอะเวลาเดือนตุลาเดือนสัปดาห์แต่ที่มุ่งอาจจะยืนมันบอกบางที่ที่ทำเรื่องออกตัวตกหรือรวยการเงินกล่าวนั่นคือเรียนในแต่เรียนจังว่าเป็นเหมือนใช้ชุลพอลอะไรจังเตอร์ไอ้ไว้แต่เชี่ยการชอบกับการที่จะเป็นจะเข้าร้องไงคือพอร้องชอบกับชุลพอลส่วนรวยให้ชุลพอลชอบมาทำพอร้องนั่นเจ็ดกันร้องในวงกลางเดียวที่เขาได้บัตรบัตรเงินเงินแต่ที่สุดมันเป็นมุ่งเดือนสัปดาห์ ก็เลยจะหาการในโรงเรียนกู้เพื่อที่จะซื้อหนังโรงเรียนพอร์ตอะไรหนังเชื่อหลักพอร์ตโอเคเอามาแต่ส่วนกู้รอดไปปรับไปยืมเงินช่วงหรือประธานจุดทำงานไปเชื่อหลักพอร์ตเรื่องของพลุ่งของน้องการเราที่ทุกที่มันเยอะทำร้องเงินเชื่อหลักพอร์ตในเรียนร้องเช่นนี้เนี่ยน้องทำบัตรไหนแต่ยังถ้าอย่างงานจะเอาผลงานมุ่งที่หลักพอร์ตเป็นจริงการเชื่อหลักพอร์ตเป็นเรื่องของพลุ่งเนี่ยเราที่เขาคงจะมองเหมือนกัน ตัวเองลูกนายทั่วอดีตประธานนายกทหารจุลพอลชีจรานชนำกันลองตื้อบานโอนจ่ายปีการลงบ้านระบบกำลังสมัติกิจจุลพอลได้มีการประชุมหนึ่งตัวสควอทาบอลละเมอเหมือนอัดเตียงสรงนุตียุบไม่ยืนยืนคือการมองที่ยุบบ้านยังยืนกำลังยืนคือการทำไทยบุญมังจุลพอลนั่งเหมือนคือการตามสมัยมาแค่เพื่อของสมัยนักในโรงพยาบาลยุบมันสวยเลยคือการเนี่ยละเมอต่อได้เนาะเมื่อตามสมจำจุลพอล การสร้างใจสัมพันธ์มาบัดเบิ้ลเสียด้วยเนี่ยในการรู้นั่นเลยสักเราให้มันเอาที่ให้กำลังจุลพัลนั่งบางกุกโกบาลจะช่วยจุลพัลมาเนี่ยจุนการจะตัวที่ต้องไปสร้างผมยังไงยังเคลียร์จุลพัลไปนะมาประเทศที่เงินมาป้อนเนี่ยบ้านได้มีการเปิดทุ่มเทยังมันปัจจัยชาอัดบัดเบิ้ลคือบุคคลจะยิงบัดเบิ้ลให้บัดเบิ้ลนี่ไอ้การเงินล้านเงินเคลียร์เคลียร์แต่มาเมาปีมาขอยืมร้านเลยโดยสารให้เนี่ยอุปกรณ์ด้วยเชียร์สไปบง ด้วยเชียร์ใส่โอนนั้นคลาสเตอร์มาเซ็ตที่เซ็ตตรงแจ๊กที่ฮาร์ดยื่นโดยรับโอ้คำนองเครือโอ้เตียงโยมาตัดจอดอ่ะแต่ยื่นมาบ้านกับพี่บ้างที่ไหนเดียวน้ำมันตอนเมียนจุ่มเนื้อทากาบองกราบตรงตรีทมเลือกการในศาสตร์ของฉบับเนียเปนี้อย่างนานุโลกีวันระพรอชิจบอลที่มุ้ยคือการอนุบัติฉบับในปีการไทยรัฐธรรมนูญข้อมาเขียนโดยจีปัญหา ในเรื่องนี้คือจะต้องเป็นปัญหาจุลพอลการศึกษาฉบับนั้นคือเตรียมแต่อ่านบทโดยมาเทียบไอเนี่ยแต่อ่านบทฉบับนั้นคือขยะโทษแต่พอเตรียมแต่บ่งปิงเพียรเพื่อจะบอกว่าขนมยิ้มจีนิเตะประสบัติปีนี้คือสถาบันตุลาการสถาบันตุลาการนั้นเตรียมแต่เอกสิทธิ์ฉบับล้อจุ
ตัวนาเมียนอาญาโทรคลักกอดก่อจับบ้านชุมนุนได้หนึ่งมือหนึ่งกาเพื่อในซาดนั่นได้เฮียอาญาโทรนุกกอดรอได้กอดจับตลาดการชนะดอกเลงโดยตลาดการมันเมียนจุดตะขอในเชิงเต้ทุยเอาอาญาโทรมุ่ยจุดนุ่นโดยในกอดรอกอดจังไทยราซาทุนเพียงพอมาจีนนั่งกอดเลงจอมเพียงจับที่นั่นลูกลงสุดจัดมันไทม์เพียงเคยเนี่ยจ้องเท้ายังเมียนอันราคงปีกระทรวงมหาดไทยเอเดือนเมียนกำลังสมรอยจอดสงสัยช่อมนั่นมาเยี่ยมแต่การนำมาดาวมาซ้อมมาเยี่ยมเคยเมียนตุน
ជាមួយគ្នានេះលោកនៅធួមបញ្ជាក់ថាការបង្ក្រាបបទល្មើសនេះត្រូវតែធ្វើគ្រប់រដូវបើទោះណាជាថវិការចំណាយទៅលើការងារនេះមានតិចតួចក៏ដោយ ចឹងយើងត្រូវតែហ៊ានចំណាយថវិកាបើច្រើនតែមួយភាគរយបានសម្រាប់បង្ក្រាបបាត់ល្មើសការពារធនធានហ្នឹងតែមួយភាគរយហ្នឹងនឹងប្រមាណដល់10លានទៅ15លានដុល្លារមួយឆ្នាំក៏ប៉ុន្តែសប្តាហ៍នេះលុយដែលយើងមានសម្រាប់ប្រើប្រាស់បង្ក្រាបបាត់ល្មើសនេះការពារធនធានយើងផងនេះមានម្ដងនឹងមានដុល្លារផងគឺមិនបានសូន្យគ្នាសូន្យមួយភាគរយផងគឺនៃតម្លៃដែលយើងបានក្នុងមួយឆ្នាំឆ្នាំហ្នឹងចឹងការនេះត្រូវធ្វើជាបន្តបន្តមិនថារដូវប
ជាតិ100%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដោយជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រានលក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងឱសថគីណាល់ជាភ្លាមបាត់ផ្លែត ស្លាលៀនអន្តរជាតិវិណ័យនិងសេវាកម្មAIS លើកកម្ពស់សកម្មភាពមនុស្សធម៌ក្នុងសង្គមEasycom គឺជាសេវាអ៊ីនធឺណិតលំដាប់ខ្ពស់នៅកម្ពុជាស៊ីនវិញយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុLOLC ដើម្បីគំនិតរីកចម្រើននិងសកលវិទ្យាល័យឯកទេសនៃកម្ពុជាCUSសិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សាន
ពីប្រទេសទូរទស្សន៍មានកម្មវិធីចម្រុះសម្បូរបែបរាប់តាំងតែពីការប្រគំតន្ត្រីរឿងភាគកម្មវិធីកំសាន្តផ្សេងៗនិងកម្មវិធីព័ត៌មានកម្មវិធីទាំងអស់នេះក៏ដូចជាអ្នកដែលធ្វើការនៅលើកញ្ចក់ទូរទស្សន៍ទាំងអស់ត្រូវបានលើកទឹកចិត្តយ៉ាងខ្លាំងក្លាឲ្យរក្សានូវក្រមសីលធម៌ក៏ដូចជាសុជីវធម៌ឲ្យបានខ្ជាប់ខ្ជួនហាត់អ្វីបានជាដូចនេះ យើងស្ដាប់អមរជនានៅកម្ពុជាទូរទស្សន៍ត្រូវបានគេចាត់ទុកជាឧបករណ៍ឃោសនាមហាជនដ៏មានប្រសិទ្ធភាពមួយដែលទួជាអ្នកអប់រំផ្សព្វផ្សាយនិងផ្ដល់ការកំសាន្តការប្រើប្រាស់ទូរទស្សន៍ដើម្បីបញ្ជូនសារអប់រំឬសារនៃការឃោសនាផលិតផលនានាបានក្លាយទៅជាវប្បធម៌ដែលមានតម្លៃគ្រប់សម័យកាលតាមរយៈតម្លៃនេះហើយដែលធ្វើឲ្យប្រជាប្រកម្ពុជាទូទៅនិយមទស្សនាទូរទស្សន៍ជាពិសេសប្រជាជនដែលពុំមានលទ្ធភាពទទួលយកព័ត៌មាន ឬការកំសាន្តតាមបណ្ដាញអ៊ីនធឺណិតសប្ដាហ៍កម្ពុជាមានប៉ុស្តិ៍ទូរទស្សន៍ជាង20ប៉ុស្តិ៍ដែលមានកម្មវិធីចម្រុះសម្បូរបែបរាប់ចាប់តាំងពីការប្រគំតន្ត្រីការប្រឡងចម្រៀងរឿងភាគកម្មវិធីកំសាន្តប្លែកៗនិងកម្មវិធីព័ត៌មានកម្មវិធីទាំងអស់នេះត្រូវបានលើកទឹកចិត្តយ៉ាងខ្លាំងក្លាឲ្យអ្នកដំណើរការកម្មវិធីរក្សានូវវិជ្ជាជីវៈ ក្រុមសិលធម៌ក៏ដូចជាសុជីវធម៌ឲ្យបានខ្ជាប់ខ្ជួនលោកក៏ប្រតាទូរទស្សន៍ត្រូវបានទស្សនាដោយមនុស្សគ្រប់ស្រទាប់វណ្ណៈនៅទូទាំងប្រទេសរាប់ចាប់តាំងពីអ្នកមានចំណេះដឹងខ្ពង់ខ្ពស់ដល់ថ្នាក់បណ្ឌិតនិងអ្នកដែលមានការអប់រំតិចតួចឬមិនបានទទួលការអប់រំសោះតែម្ដងនៅក្នុងយុគសម័យអ៊ីនធឺណិតដោយសព្វថ្ងៃនេះអ្វីដែលផ្សព្វផ្សាយលើទូរទស្សន៍មិនមែនស្ថិតតែនៅលើទូរទស្សន៍ទេវាអាចត្រូវបានគេថតទ
ទេកន្លងមកគេនៅតែសង្កេតឃើញថាមួយចំនួននៃអ្នកទាំងនេះនៅតែប្រើប្រាស់ពាក្យពេចន៍និងកាយវិការឆ្គាំឆ្គងនៅតាមកញ្ចក់ទូរទស្សន៍ពាក្យសម្ដីនិងកាយវិការឆ្គាំឆ្គងនៅតាមទូរទស្សន៍បានបង្ហាញគំរូអាក្រក់ដល់សង្គមដោយចំពោះបុគ្គលដែលកំពុងតាមដានតាមកញ្ចក់ទូរទស្សន៍មិនត្រឹមតែប៉ុណ្ណោះវាអាចធ្វើឲ្យពិភពលោកមើលមកសង្គមកម្ពុជានៅក្នុងរូបភាពអវិជ្ជមានថែមទៀតផងជាការពិតគេអាចយល់បានថាការប្រើប្រាស់
กระทรวงวัฒนธรรมกระทรวงปฎิมินหนึ่งสถาบันแปะปอนมือจำนวนทรอบานเรียบจำกรรมวิธีประชุมบรรดาบรรดาถวยอย่างน่าดำใบอันเนี่ยถวยการเลือกกันจัดตัวกายดำเรย์กับหอชกองมือจำนวนระบาปุเกดัลอาชีไอติปอลอาวุจมีนดาวสังกุมนี่คือจิกายวิกาดอกกู้ไอเลือกติดชัดเชี่ยสักกรรมเพียบดาวบางแห่งทาสถาบันแปะปอนมันบ้านประเงยกันไตหนึ่งสักกรรมเพียบระบาดเนี่ยถวยการเลือกกันจัดตัวได้จิมมุกมอดระบาปฏิจิตเลย ปัจจัยกรรมวิธีโดยเฉพาะกลัวแต่ตระบาลเรียบจำไอบานหมัดช็อตเงียบเงียบหนึ่งตุลุมตุลีขณะการริ้งก้นเลือดสลัดท้อหนึ่งสุจิวท้อระบาดเนี่ยถูกการเลือกกันจัดตัวตัวในแต่มีนเลยสำหรับหมกเวงสลัดท้อหนึ่งสุจิวท้อในเลือกกันจัดตัวตัวมีนสาระสำคัญครั้งนะโปรตัวตัวมีนอติปอลทุ่มเท่งเตือนเลือดสังกุมจีดเปี่ยสำได้หรือกายวิกาชกอมชกองมีนสลัดท้อถวายตบตายมันแม่นจีบัดอึกรัดปัจจัยวิอาคลายเตจีกุม รูมันออดาสังกุมมันตรำตาปนอกวิแทมแต่งอาชโลบัญจังปีสังกุมมวยเตือนการปีพบโลกพองได้ขนมในนี้ประสันบานเนตเวกาเลือกกันเจาะตุลตุขมายปราปราพีซ่าหรือสำตายกายวิกามันสำรมนุปีพบโลกหนึ่งเมื่อมกโปรจิจิตกัมพูชีขนมรูปเพียบมันสำรมโดยเหตุในขนมวิสัยประปอมสับไซตรวจตัวดาวตัวจีนในอับรมสับไซหนึ่งปราการกำสันไฮก้นดำไลดาวเงินตังปีดามเรียงบอกนี้ กูว่าแต่ตระบาลเดี๋ยวซาตกอัยบานยูอังไว้ต่อตัวมุกเทียดสนับกรรมวิธีปัวดมีระบบวิจุบรัง RFI เปิลปรึกปีมองปรำปีดอมมองปรำใบหนึ่งปีมองดับกันละดอนมองดับมวยไทโรซิลปีมองมวยดอนมองปีหนึ่งปีมองบุญกันละดอนมองปรำหนึ่งปียุกปีมองปรำปีดอนมองปรำใบสนับวิจุบรัง RFI ปีพบลูกเท็ดคงใดระบบลูกเนี่ย เจสนาประกาศปีพบลูกโลกโดนัลด์ทรัมป์บันบางสมรภูมิประยุทธ์จมวันนังจลนากาปิสสัตย์สตรัยและทางการดามสัปดาห์นี้ประธานาธิบดีทั้งไม่ระบาดอเมริกันโจฮัตเลคาหรือกระดมวยประชังนึงนโยบายรุมลูดโกนกระดระบาดโลกโดนัลด์ทรัมป์สัมดาห์ห้ามคอร์ดอรัสหะปอนระบาดอเมริกกลมอ้อยประดานจมวันเฮรันวัตถุดาลอังกาอันตรายเจียดดาลเฟกากรมโตรแต่เลือกพนักอรุมลูดโกนีสมสดับเชียงโบผา มันแม่นใจดอนเต้ดาลุกโดนัทรัมป์เชิญรอยกไงจันดัมเบย์โจฮัตเลคาตะลึกกระเป๋าช่างตันนังการลุดโกนการโจฮัตเลคาถูกลางในแต่งมือไงกล้าดัลอเมริกดุมลึกควบสายสมบูรณ์ชั้นในค่าบังการฉบับตัวสกอลการลุดโกนในอเมริกไฮนังในปีไงกล้าบูนังไฮดัมเบย์สุดสตรีในอเมริก มนุษย์รับเรียนเนี่ยแต่งในขนมอเมริกาในเนื้อบอร์เต้บานจูรุ่มในขนมปัตตกรรมประชังในยุคไม้เรื่องอ่างระบอลลูกโดนัลด์ทรัมป์ตะลือสตรีจำนวนมนุษย์ถูกปัตตกรรมประชังในลูกโดนัลด์ทรัมป์นี่คือมีนชรานจึงจำนวนเนี่ยได้แต่จูรุ่มในขนมปฏิสบัติบาร์ระบอลลูกโดนัลด์ทรัมป์เดือดเดือดแต่ซาแต่ประปอมสับสายประเทศนี่ทำไรทำไมระบอลอเมริกาเกาะเจ็บบานดังห้อยหนึ่งบานลื้อสำหรับเตรียมตีระบอลจลนามหาชนได้บานปลุยบารมีการเรื่องอ่างตะลือสตรีในขนมอันระบอลลูกโด
ទឹកចិត្តហើយនឹងអារម្មណ៍របស់លោកដូណាត្រាំ
ការចុះហត្ថលេខាទៅលើក្រឹតប្រឆាំងទៅនឹងការលូតកូនអាចជាចម្លើយសងសឹករបស់លោកដូណាល់ត្រាំទៅចលនារបស់ស្ត្រីនៅក្នុងក្រឹតដែលលោកចុះហត្ថលេខានៅថ្ងៃច័ន្ទលោកដូណាល់ត្រាំបានហាមមិនអោយរដ្ឋសហព័ន្ធឬក៏ទីភ្នាក់ងារផ្ដល់ជំនួយរបស់អាមេរិកដូចជា USAID ជាដើមផ្ដល់ថវិកាទៅដល់អង្គការក្រៅរដ្ឋាភិបាលឬក៏អង្គការបរទេសដែលកំពុងតែអនុវត្តឬក៏ជំរុញលើកទឹកចិត្តឲ្យមានការលូតកូន លោកដូណាល់ត្រាំពីបតិជនមកជាប្រធានាធិបតីរបស់ប្រទេសមហាអំណាចទីមួយមិនដែលលះបង់ចោលទស្សនៈនៃគំនិតប្រឆាំងនឹងស្ត្រីលោកដូណាល់ត្រាំតាំងពិតធ្លាប់បានប្រាប់ពីអសរុះជាប្រមាថហើយនឹងប្រើនយោបាយរើសអើងទៅលើស្ត្រីនៅក្នុងពេលឃោសនារកសម្លេងឆ្នោតលោកធ្លាប់បាននិយាយម្ដងថាគេគួរតែផ្ដន្ទាទោសស្ត្រីណាដែលបានធ្វើការលូតកូន ដោយសារតែមានមតិរិះគន់ច្រើនពេកនៅពេលនោះលោកក៏បានកែប្រែពាក្យមកនិយាយវិញដែលថាគេគួរតែផ្ដន្ទាទោសត្រឹមតែគ្រូពេទ្យដែលបានជួយស្ត្រីរលូតកូនបានហើយនៅពេលនេះគេលែងឮពាក្យផ្ដន្ទាទោសទៅលើស្ត្រីជាងពីមាត់របស់លោកដូណាល់ត្រាំដូចមុនក៏ប៉ុន្តែក្រឹតដែលលោកដូណាល់ត្រាំចុះហត្ថលេខានៅថ្ងៃច័ន្ទគឺច្បាស់ណាស់កំពុងតែសម្ដៅផ្ដន្ទាដាក់ទោសខ្លាំងៗទៅលើស្ត្រី អ្នកនាំពាក្យរបស់សេតាវិមានសុនស្ប៉ៃសើវិញបាននិយាយការពារលោកដូណាល់ត្រាំថាជាប្រធានាធិបតីដែលស្រឡាញ់ជីវិតមនុស្សលោកត្រាំបានធ្វើច្បាប់ដើម្បីការពារប្រជាជនអាមេរិករួមទាំងជីវិតដែលមិនទាន់ឃើញពន្លឺថ្ងៃផងក្រឹតប្រធានាធិបតីនិងមន្ត្រីអនុវត្តទេនៅក្នុងពេលនេះនៅទឹកដីអាមេរិកក្រឹតនេះសម្ដៅដំបូងគេទៅលើរដ្ឋអង្គការបរទេសដែលធ្លាប់តែទទួលប្រាក់ជំនួយពីទីភ្នាក់ងាររដ្ឋាភិបាលអាមេរិកកន្លងមក អង្គការហើយនឹងសកម្មជនដើម្បីសិទ្ធិស្ត្រីជាច្រើនបានប្រតិកម្មថ្កោលទោសការសម្រេចរបស់រដ្ឋបាលលោកដូណាល់ត្រាំដែលបានតាំងពួកគេនឹងប៉ះពាល់មុនគេនៅសុខភាពហើយនឹងសិទ្ធិស្ត្រីដែលរស់នៅក្នុងបណ្ដាប្រទេសកំពុងអភិវឌ្ឍអង្គការ ក្រឹតរបស់លោកដូណាល់ត្រាំនឹងធ្វើឲ្យស្ត្រីជាង2លាននាក់នៅបណ្ដាប្រទេសក្រីក្រហើយនឹងអភិវឌ្ឍនោះកំពុងតែប្រឈមទៅនឹងគ្រោះថ្នាក់បាត់បង់ជីវិតដោយសារតែពួកគេមិនអាចទទួលបានសេវារលូតកូនដោយសុវត្ថិភាពលើពីនេះទៀតស្ត្រីជាង1លាននាក់នឹងមិនអាចទទួលបានថ្នាំពន្យាកំណើតការសិក្សាបានបង្ហាញថាស្ត្រីនៅតែរកផ្លូវដើម្បីទៅរលូតកូនដែលគេមិនប្រាថ្នាចង់បាននោះបើទោះបីជាពួកគេត្រូវបានហាមឃាត់ឬក៏មិនបានទទួល
ដែលបានចូលរួមក្នុងការរំលោភបំពានសិទ្ធិមនុស្សរបស់លោកដូណាល់ត្រាំ្ពដោយដំបងគេទៅលើអង្គការបរទេសអង្គការអន្តរជាតិដែលធ្វើការនៅបរទេសក៏ប៉ុន្តែលោកដូណាល់ត្រាំបានយាយរើសហៅថាលោកគ្រប់គ្រងឲ្យមានច្បាប់ប្រឆាំងទៅនឹងការរំលោភកូននៅអាមេរិក គេវិតម្លៃថាលោកដូណាល់ត្រាំ្ពនេះកំពុងតែរៀបចំផងដែរផ្លូវទៅរកការបង្កើតច្បាប់ថ្មីមួយដើម្បីទៅជំនួសឬក៏លុបចោលច្បាប់ចាស់ដែលបានអនុញ្ញាតទទួលស្គាល់ការរលូតកូននៅអាមេរិកនៅខែកុម្ភៈខាងមុខលោកនឹងជ្រើសរើសបេក្ខជនចៅក្រមម្នាក់ដែលប្រឆាំងទៅនឹងការរលូតកូនទៅអភិសិទ្ធិអាមេរិកជ្រើសធ្វើជាចៅក្រមនៅតុលាការកំពូលអាមេរិក វិទ្យុបារាំងអន្តរជាតិ RFI ទំព័រកាសាចុះផ្សាយជាភាសាខ្មែរនៅថ្ងៃនេះបានចាប់យកប្រធានរឿងផ្សេងៗគ្នាដាក់នៅលើទំព័រមុខរបស់ខ្លួនដំបងនេះគឺជាកាសែតភ្នំពេញប៉ុស្តិ៍ភ្នំពេញប៉ុស្តិ៍នៅព្រឹកនេះបានដាក់រូបភាពសកម្មជនដីធ្លីអ្នកស្រីទេវនីពេលត្រូវបាននាំខ្លួនមកតុលាការកំពូលកាលពីថ្ងៃម្សិលមិញកាសែតនេះបានដាក់ចំណងជើងឲ្យប្រធានរឿងរបស់ខ្លួនថាតុលាការចរចាការសុំនៅក្រៅឃុំរបស់ទេវនីភ្នំពេញប៉ុស្តិ៍បានសរសេររៀបរ
ដែលបានបញ្ជាឲ្យមានការបោះឆ្នោតជ្រើសតាំងប្រធានាធិបតីនៅក្នុងខែមិថុនាឆ្នាំ2021ដោយលោកប៊ុនសែនបានផ្ទះលោករាជរដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំ2013ខណៈសកម្មជនដីធ្លីទាំងនោះចាត់ទុកថាជារឿងអាម៉ាបំផុតសម្រាប់កម្ពុជាដែលយកស្រីទុនខ្សែម្នាក់សម្រាប់ធ្វើការដោះដូរនយោបាយ ចំណែកកាសែតខ្មែរថាមនៅព្រឹកនេះក៏បានចាប់យករឿងនេះដាក់លើទំព័រមុខដែរប៉ុន្តែកាសែតនេះបានសរសេរដោយភ្ជាប់រឿងនេះទៅនឹងមន្ត្រីគណៈបកប្រឆាំងកាសែតខ្មែរថាមសរសេរថាប្រធានក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពង់
ពីបាត់ខ្លួនរបស់ពួកគេបានប្រកាសចានចោលបណ្ដឹងសារទុកចំនួន2ក្នុងសំណុំរឿងសកម្មជនគណៈបកសង្គ្រោះជាតិនិងសកម្មជនដេតលីសហគមន៍បង្កដល់ការកាត់ទោសនេះត្រូវបានអ្នកវិភាគនយោបាយនិងគណៈបកប្រឆាំងក៏ដូចជាក្រុមអង្គការសង្គមស៊ីវិលចាត់ទុកថាជារឿងនយោបាយនេះបើតាមកាសែតខ្មែរថា នៅលើកាសែតភ្នំពេញប៉ុស្តិ៍ក្រៅពីរឿងរ៉ាវខាងលើក៏មានរឿងគួរចាប់អារម្មណ៍ផ្សេងទៀតផងដែរកាសែតនេះបានបន្តចាប់យករឿងអង្គរៈម្នាក់ទៀតដែលវាតំណាងរាស្ត្រត្រូវបានដំឡើងជាឧត្តមសេនីយ៍កាសែតភ្នំពេញប៉ុស្តិ៍បានសរសេរសាច់រឿងរបស់ខ្លួនថាក្រោយពីចេញពីពន្ធនាគារកាលពីពេលថ្មីៗនេះទីហ៊ានម្នាក់ទៀតក្នុងចំណោមបីនាក់នៃកងអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលត្រូវបានកាត់ទោសពាក់ព័ន
ភ្នំពេញប៉ុបបានសរសេរដោយដកស្រង់ឯកសារដែលខ្លួនបានទទួលមកចុះផ្សាយថាលោកឆាយសរិទ្ធដែលបានសារភាពថាបានវាតំណាងរាជគណៈបក្សសង្គ្រោះជាតិពីរូបគឺលោកញ័រចម្រើននិងលោកគង់សុភានិមិត្តរូបសុភាកាលពីខែតុលាឆ្នាំ2005ត្រូវបានដំឡើងឋានៈពីវរៈសេនីយ៍ឯកទៅជាឧត្តមសេនីយ៍ត្រីតាមព្រះរាជក្រឹត្យមួយដែលចុះហត្ថលេខាដោយព្រះរាជដំណាងលោកសយសុខាអគ្គលេខាធិការរដ្ឋាភិបាលចុះថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2006 ដោយដាក់ចំណងជើងថាសម្ដេចដាច់ជូថាពានរង្វាន់ប្រធានគណៈកម្មាធិការអូឡាំពិកអន្តរជាតិដែលសម្ដេចទទួលបាននឹងខ្លាយទៅជាការចូលរួមចំណែកដ៏សំខាន់នៅក្នុងការជំរុញវិស័យកីឡានៅកម្ពុជាឲ្យកាន់តែរីកចម្រើនកាសែតនេះបានសរសេរដោយដកស្រង់ការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនថាពានរង្វាន់ប្រធានគណៈកម្មាធិការអូឡាំពិកអន្តរជាតិដែលលោកបានទទួលនេះជាការលើកទឹកចិត្តឲ្យលោកកាន់តែខិតខំជំរុញការអភិវឌ្ឍវិស័យកីឡានៅកម្
ខាត់ជាង170នាក់ត្រូវបានលុបឈ្មោះនិងបណ្ដឹងចេញពីក្របខណ្ឌខ្មែរតាមសរសេរថាយ៉ាងហោចណាស់មន្ត្រីកងរាជអាវុធហត្ថជាង170នាក់ត្រូវបានលុបឈ្មោះចេញនិងបណ្ដឹងចេញពីក្របខណ្ឌចាប់តាំងពីឆ្នាំ2006ដោយសារតែមានពាក់ព័ន្ធនឹងការប្រព្រឹត្តគ្រឿងញៀននិងមិនមកបំពេញការងារទៀងទាត់នៅអង្គភាពគណៈដឹកនាំក្រសួងមកផ្ទៃក៏បានប្រកាសបណ្ដឹងមន្ត្រីនគរបាលជួនជារុស៊ីសញ្ជាតិខ្មែរម្នាក់ដែលបម្រើការងារនៅស
ពីបាត់បន្លំប្រាក់ជាង1លានដុល្លារអាមេរិកកម្ពុជាដេលីសរសេរថាក្រុមមន្ត្រីបានលើកឡើងការពីថ្ងៃម្សិលមិញថាបុគ្គលិកធនាគារ ACLIDA ក្នុងខាត់បាត់ដំបងចំនួន 6នាក់ត្រូវបានឃាត់ខ្លួនការពីថ្ងៃអង្គារបន្ទាប់ពីធនាគារនេះបានដាក់ពាក្យបណ្ដឹងប្តឹងជូនសង្ស័យពីបទរំលោភសិទ្ធិដីទុកចិត្តដោយអភិបាលការងារដែលបានប្រព្រឹត្តតាំងពីឆ្នាំ 2014ដោយសារបន្លំប្រាក់ជាង 1លានដុល្លារអាមេរិក ភ្នំពេញពោះវិញក៏បានបន្តចាប់អារម្មណ៍នឹងរឿងកម្ពុជាទទួលបានចំណាត់ថ្នាក់អាក្រក់ក្នុងរឿងអំពើពុករលួយកាសែតភ្នំពេញពោះសរសេរថាកម្ពុជាគឺជាប្រទេសដែលទទួលបានចំណាត់ថ្នាក់អាក្រក់ជាងគេបំផុតនៅក្នុងការប្រព្រឹត្តអំពើពុករលួយក្នុងចំណោមប្រទេសអាស៊ានទាំងដប់ភ្នំពេញពោះបន្តថាកម្ពុជាបានទទួលចំណាត់ថ្នាក់លេខ 6 បានលើកយកមកចុះផ្សាយក្នុងទំព័រមុខរបស់ខ្លួនដោយកាសែតនេះបានដាក់ចំណងជើងធំធំនៅលើទំព័រមុខថាអ្នកនាំពាក្យរដ្ឋាភិបាលថារបាយការណ៍អង្គការដំឡើងភាពកម្ពុជាមានចរិតវិធានសាសនានិងមាននេយ្យការប្រឆាំងរដ្ឋស្មីកម្ពុជាបានដកស្រង់ការបញ្ជារបស់លោកផៃស៊ីថាអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាថារបាយការណ៍ខាងលើរបស់អង្គការដំឡើងភាពអន្តរជាតិគឺជារបាយការណ៍មានចរិតវិធានសាសនានិងមិនឆ្លើយតបស្តង់ដាររបស់អង្គការសហប្រជាជា
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr បទយកា
ការពីចុងសប្តាហ៍មុននេះសិល្បករចាស់ចាស់ចាប៉ីដងវែងមានគ្នាបួននាក់ក្នុងនោះមានលោកគុងណៃជាដើមបានស្កាត់ទៅសួរសុខទុក្ខលោកប្រតិជាចាប៉ីប្រឈួនដល់គេហដ្ឋានរបស់លោកនៅទីជនបទក្នុងខេត្តតាកែវនេះគឺជាការជួបជុំដ៏កម្រមួយដែលពួកគាត់សិតសង្កែជាអ្នកពិការនិងជរាបានជួបជុំគ្នានៅលើក្រេកក្បែរផ្ទះដែលជាកន្លែងសម្រាករបស់លោកតាប្រឈួនពួកគាត់បានជជែកគ្នាពីសារអាហារនិងលេងចាប៉ីរួមគ្នាផងដែរតែនេះសូមអញ្ជើញស្ដាប
ในเรื่องการได้จีกันไล่สำหรับสำรานระบบอุปกรณ์ปฏิจจาประชุนบานคลายจีกันไล่จุบจุ่มขณีระบบเนี่ยสลับปะก่อจะไปจืดจัดได้เมียนลูกปฏิจจาจะไปดองเวงกงในลูกสุนซานลูกอินเซรุนหนึ่งในเปจิตาลมปฏิจจาจุบจุ่มเลือกตีมวยหอยจับตังไปลูกอุปกรณ์ปฏิจจาประชุนบานทะเลคลุนชื่อจีจรัญชนามจงกร้อยหมกนี้นายชูบองประชุนขนมเพียรสารนั้นทำให้ไอ้หมอนการจุบจุ่มกงปูสลับปะก่อจะไปจืดจัดในคุณจุ่มน้องปุ๊กก็สั่งจีเนติกาในติกาจื้อปีกาภายในเม
ពីទៅហើយក្នុងវ័យជរាពួកគាត់ទាំងអស់គ្នាបានខំធ្វើដំណើរពីទីស្នាក់អាស្រ័យផ្សេងៗគ្នាដោយម្នាក់ម្នាក់មានអ្នកដឹកដៃរៀងៗខ្លួនទម្រាំបានមកដល់ផ្ទះលោកអ៊ំប្រតិចារប្រាជូនក្រោមជំនួយសប្បុរសជនមួយក្រុមនោះការជួបជុំដ៏កម្រនេះបានបង្កឲ្យមានបរិយាកាសរីករាយនៅក្នុងរង្វង់សិល្បករជើងចាស់ចាប៉ីដងវែងខ្មែរដែលពួកគាត់ ពិបាកនឹងមានលទ្ធភាពជួបជុំគ្នាបែបនេះនោះគួរមើលអីបាទអូឡូយ៉ាងឈួរនឹងរនរបស់បងអីយ៉ាងណានៅលើក្រៅដែលមានជញ្ជាំងប្រក់សង្កសីជាប់ផ្ទះធំរបស់លោកអ៊ំប្រាជូនបានខ្លាយជាកន្លែងទទួលភ្ញៀវពិសេសរបស់គាត់ពួកគាត់បានជជែកគ្នាពីនេះពីនោះដោយក្តីនឹករលឹកអាឡ័យអាឡោះជជែកគ្នាទទួលទានអាហាររួមគ្នាហើយក្តីសង្ឃាតែពួកគាត់ មញ្ញៈមញ្ញៈរស់នៅជាមួយចាប៉ីរហូតមកការជួបជុំគ្នានេះក៏បានក្លាយទៅជាវេទិកាចាប៉ីដ៏ពិរោះទៅតាមអារម្មណ៍របស់ពួកគាត់នោះដែរអងចែកគោរពសម្ដេចព្រះអាយដំអ្នកអង្គាលោកនឹងស្គាល់លោកហើយនៅលោកស្រីស្មានេះជាជាងទំនេស្ដាប់មេទ្វេជំរាបថែមរៈនិយមផ្នែកជាប៉ីយើងបាទមុននឹងលើកជូន លោកអំប្រតិចារប្រជូនដែលបរតខ្មែរបានស្គាល់តាំងពីសម័យសង្គមរាជនិយមមកនោះលោកកំពុងស្ថិតនៅក្នុងវ័យជរាហើយមានជំងឺលោកមិនអាចអង្គុយជជែកជាមួយនឹងក្រុមសិល្បករដែលអ្នកខ្លះបានហៅលោកថាបងខ្លះហៅថាពុកឬរាជគ្រូនោះទេលោកអំប្រតិចារបានស្ថិតនៅក្រោមការមើលថែទាំពីកូនៗរបស់លោកគ្រប់សពយ៉ាងរួមទាំងការបញ្ចុះបាយទឹកផង ក្នុងវ័យជាង80ឆ្នាំគាត់មិនអាចជ្រៀងចាប៉ីបានទៀតទេហើយអង្គុយក៏មិនបានយូរម្ដងគាត់បដូរមកអង្គុយម្ដងគាត់ងាកទៅសំរានគាត់សំរានបណ្ដាហើយគាត់បានប្រាប់វត្ថុបរាំងអន្តរជាតិពីអារម្មណ៍របស់គាត់នៅពេលនោះថាអារម្មណ៍អបខ្លាគេបានមកខ្ញុំចាស់ជាងគេគឺបានមកជួបខ្ញុំនោះណាខ្ញុំព្រិចអមមកណាប្រឹកខ្ញុំអស់កម្លាំងពេក លោកនេះទេជាសិល្បករចាប៉ីម្នាក់ដែលរៀងកាយនឹងសុខភាពរបស់គាត់នៅមមតមជាងអ្នកផ្សេងគាត់និយាយថាគាត់បានស្ដាប់ចម្រៀងចាប៉ីរបស់លោកអ៊ំប្រាជូនតាំងពីគាត់នៅក្មេងមកម្លេះហើយគាត់បានជួបលោកអ៊ំនៅឆ្នាំ1961ដែលនេះទេ
ជាប់លេខ1ខាងជ្រៀងចប៉ីដោយពេលនោះលោកអ៊ុំប្រាជូនគឺជាសមាជិកគណៈកម្មការមេប្រយោគសម្រាប់លោកនីពេលលោកបានហៅលោកអ៊ុំប្រាជូនថាជារាជគ្រូចប៉ីហើយចំណែកពុកឈូនឆ្នាំខ្ញុំប្រឡងខៅ1ហ្នឹងចេះគាត់មេប្រយោគខ្ញុំវិញទេពុកឈូនលោកពុកសុនហ្នឹងគឺមេប្រយោគលោកគ្រូឈិនឈៀងអ្នកគ្រូអុកសុផាគ្រូយុវសាស្ត្រលោកគ្រូអៃដាំហ៊ុនហេងនេះនិងលោកគ្រូគ្រូចាស់ចាណាក្យវត្ថុ ដោយនេះខ្ញុំមិនបានមកហាត់វិបាកទេខ្ញុំមកប្រឡងគាត់មានប្រយោគបានតែគាត់រៀកជាគ្រូខ្ញុំទៀតអាការដល់សម្ដែងជួបជុំគ្នាវាជាញឹកញយប៉ុន្តែវាមិនបានមូលដូចហ្នឹងទេជួនកាលទៅមួយអំណៃនឹងការជុំទៅមួយពុកឈួនអញ្ចឹងណាមួយទៅអិនក្រុនអ្នកជួបតែឲ្យជួបជុំគ្នាបានប្រាំ6នាក់ហ្នឹងដែរទៅថ្ងៃហ្នឹងឯងបើយើងនឹកដូចដល់អានិច្ចលក្ខណៈធម៌ហ្នឹងវាចូលដល់អន្តៈស្លុតហើយគេថាជីវិតគាត់ក៏យើងខ្ញុំដែរ นี่ก่อนท้ายการจ้าซื้อสลับไปเตยแต่เมียนคือเมียนในนาชีเวียงมาเนี่ยไอ้เยื่อสลายยมพอดก็ยิงจะครูสโลกไม้ตั้งไปชมดังกระไดมาเลยก่อนจะเชียงให้นะผมใบผมบูนชนะเลยก่อนเลยลูกครูพรมพรายชวนนั่งจะตาจะโกมใบตาถ่ายได้ครูมอมซ่อนสำหรับลูกกงในกาหมกจูบลูกอมปราชวนในปีนี้เมียนดำไลนะสำหรับลูกลูกเมียนเอาไว้รีบรอบเชิญก็เป็นตายลูกบานจับจะไปเชียง เรียบรอบปีอารมณ์ระบบโลกในบ้านจุบโลกอมปราชุนบองอายุแปดมวยฟองคาเยอร์มันเทียงเอาไว้สมบองกัดเจ็ดคลาอาลูกสลับมาชาทำไมถ่ายจากบองบานอายุคนนั้นโอ้ไปไกลและประมาณเนี้ยนั่ง ยัยรุมก็จะออกเหนือจมบังพอดป้ามันก็คือจะย่อตอนนั้นอันนั้นเรื่องจมบังพอดเฮ้ยมันรวยไก่ขโมยย่อยจมมันช้าจมไปจ๊อกเพราะมันก็ประกอบได้ดังพร้อมกันใส่เรื่องการสูบปองชวนมันต้องเปลี่ยนหน้ายังไปที่เรียนบ้านยัยสไน การสังขามันเนี่ยจะบ้องชื่อยังแคบไอ้เนี่ยเด็กนวลโลนวลสับสบายบรรยากาศรักมันเรียงไอ้เจ้าชีวิตใครกิจมันรวยเท่ไงมีใครก็จะได้อ้อต้องชุนโฟต้องคุยกันมวยอยากทานเถอะ การอุปถัมภ์การยังหนุนเมียนซ้ำแพ้และโนจีอังกอตรงสลับปะกอจึงจะไปลองเวงได้จิตทุนเทียนดอกกำรอระบบกัมพูชีผู้กวาดบานจำนายปีในจมูกนี้ปีมวยไงการจูบจุ่มนี้โดยจำเรียงรีบรอบระบบหลักตากงในได้บานบัญเจ้าท่าตุ่มเนื้องจิการชุบจุ่มนี้จ้องกรอยสำหรับผู้กวาดคลาพองลุจอมเปได้จะไป ได้ผู้กวาดมันเนี่ยรู้ในจมูกสเตอร์ปิ้งมวยจิบตระบกวาดเตอร์บานองกายูนิสโกบรรจุตึกขนมสมบัติเป็นเอกพรมนุษย์อรุปัยกาปีจงชนามปีป้อนดอกประมวยกันลองมักนี้ผู้กวาดสบายจัดแต่ปีผุบลูกบานตัวตุสกอจะไปขมายก็ปัญญาจิตเนี่ยตรุดตรงจะไปสังตายมวยจิตนี้หักสถิตในขนมกาลุ่มบ้านนะ ดับปวดมินตวนเหตุการณ์ระบบวิจุบารัง RFI มวยเมาส์มาดองเปรึกนำมองปรำใบสามสิบนาทีมองปรำบุญสามสิบนาทีมองดับสามสิบนาทีหนึ่งมองดับมวยสามสิบนาทีไทยโรซิลนำมองปีสามสิบนาทีมองใบสามสิบนาทีหนึ่งมองพรำสามสิบนาทีสำหรับวิจุบารัง RFI ปีพบโลกทัดในของใดระบบลงเนี่ย លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ FV នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញមួយម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទីនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណវិសាលដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុ